មេរៀនមុនយើងសិក្សាអនុគមលោករិទ្ធយើងឃើញអនុគមលោករិទ្ធស្មុគស្មាញណាឥឡូវយើងមើលអនុគម exponential ម្ដងនេះអនុគម exponential មុននឹងសិក្សាអនុគម exponential យើងត្រូវដឹងស្អីស្អីសិនអនុគមជាផលគុណមាន2កត្តាកត្តា x គុណនឹង e ដល់ x អញ្ចឹងអាមួយនេះជាឯកអនុគមធម្មតាផលគុណអនុគមធម្មតាគុណ degree ទី1គុណនឹងអនុគម exponential ទៅយល់អញ្ចឹងយល់អញ្ចឹងពេលដែលមាន exponential គេបញ្ជាក់ម្ដងទៀតកណ្ណានិយាយពី exponential ទៅយល់អញ្ចេះទៅយល់ថា exponential e x exponential e x គឺអត់តមទេ x យកបានយកទៅវាគណនាបានរហូតមិនគេថាអញ្ចឹងកណ្ណា x ស្មើនឹង0 x ស្មើនឹង0ទោះ x ស្មើនឹង0 e 0ក៏ញោមឲ្យវាស្មើនឹង1ដែរស្មើនឹង1ដែរឃើញទេx អវិជ្ជមាន x យកអវិជ្ជមានអវិជ្ជមានអបារគីមដក1ចុះហូបបានទេបានដក1ដក1អឺដក1មកពីអីមកពី1លើអឺ1លើអឺ1ចែកមកចែកចែក 2.7 វាទៅជាអីវាទៅជាធំជាង0ធំជាង0ធំជាង0ប៉ុន្តែមានវាវាចិត្តដល់0តែធំជាង0អញ្ចឹងឲ្យវាដក2ក៏បានដែរឲ្យដក2ដក2តម្លៃមកមួយលើអីមួយលើអឺការ៉េមួយលើអឺការ៉េអឺការ៉េគឺ 2.7 ការ៉េនេះវិជ្ជមានអញ្ចឹងមួយលើវិជ្ជមានវាប៉ិតមែនវាចិត្តដល់0តែវានៅចំនួនវិជ្ជមានជាណិចឥឡូវយើងឲ្យអឺ x ឲ្យស្មើ1មក1វាទៅអីបើ x ស្មើនឹង1អឺ1វា 2. អី 2.7 2.7 វិជ្ជមាននៅតែវិជ្ជមានអញ្ចឹងសរុបទៅកាលណានិយាយពី exponential គឺ x វិជ្ជមានជាណិចត្រូវយល់ថា exponential x នឹងអត់តមទេយកបានយកទៅតែតម្លៃនឹងនៅតែវិជ្ជមានជាណិចនេះជា exponential បើនិយាយពី limit វិញអឺ x បើនិយាយពី limit វិញកាលណា x ខិតទៅរកអីកាលណាបូកអណ្ណន់កាលណាបូកអណ្ណន់កាលណាបូកអណ្ណន់វាតរោបូកអណន្តបូកអណន្តកាលណាដកអណន្តដកអណន្តអឺដកអណន្តវាខិតតរោសោខិតតរោសោអឺនឹងកាន់តែខិតតរោអឺខិតតរោដកអណន្តវាខិតតរោខិតតរោសោខ្ញុំយកឧទាហរណ៍កាលណាកាលណាដក2មួយលើអានេះ 2.7 ការ៉េវាចិតដល់សោចុះមកដក3ដក4ដកកាន់ធំទៅអានេះវាមួយលើបើថាដក3វាអឺ3បើថាដក4មួយលើអឺ4បើថាដក10មួយលើអឺអឺ10អឺ10ធំហ่ะអញ្ចឹង limit ខិតទៅរ0អញ្ចឹងទៅយល់ exponential មាន limit កាលណាបូកអណ្ណន់វាបូកអណ្ណន់ដកអណ្ណន់វាខិតទៅរ0នេះជា exponential លក្ខណៈពិសេសវាយើងទៅយល់អញ្ចឹងឥឡូវមើលដែនកំណត់ដែនកំណត់នេះគឺអត់ទាស់ទេចង់ x យកបានយកទៅគឺ x យកពីដកអណន្តទៅបូកអណន្តគ្មានតម្លៃណាដែលធ្វើឲ្យអនុគមនេះគ្មានន័យទេអញ្ចឹងហើយបានដែនកំណត់យើងសរសេរថាពីដកអណន្តទៅបូកអណន្តអញ្ចឹង limit មាន2ចំណុចទេដែលត្រូវរកអត់ប្រហែលទេអញ្ចឹងយើងគណនា limit limit កាលណា x ខិតទៅដកអណន្តយើងដឹង x ខិតទៅដកអណន្តយើងមើលនេះដកអណន្តហ្នឹង
ដល់ហ្នឹងចឹងយើងបានអីយើងបានយើងបានអីអិខតរោដល់ហ្នឹងនេះដល់ហ្នឹងដល់ហ្នឹងកត្តាអិខតដល់ហ្នឹងអឺអឺដល់អិចចឹងអឺដល់អិចវាទៅជាបោអ្នឹងអឺបោអ្នឹងវាទៅជាបោអ្នឹងបោអ្នឹងចឹងផលគុណផលគុណដល់អ្នឹងគុណនឹងបោអ្នឹងគាត់ណាវាទៅជាអីវាទៅជាវាទៅជាដកបោវាទៅជាដកអានោះអញ្ចឹងលីមីតនឹងងាយហ៎លីមីតនឹងលីមីតនឹងងាយទៅជាឃើញណាឃើញណានិយាយតែឥឡូវយើងមើលបោអានោះកណៈអិខតរបោអានោះតាលីមីតនឹងនេះបោអានោះណាកតាទី1បោអានោះកតាទី2នេះកតាទី2នេះកតាទី2អីឥឡូវយើងសេយើងសរសេរយើងសេរមិនយើងសេរអិចលើអឺអិចនេះអិចដក1មកអញ្ចឹងកណាសរសេរអញ្ចឹងកណាអិចខតរោបូកអណ្ណនេះអិចនឹងអឺអិចខុសគ្នាឆ្ងាយណាខុសគ្នាឆ្ងាយខុសគ្នាឆ្ងាយត្រង់ថាអឺអិចទៅអិចកើនយ៉ាងណាក៏កើនអត់តាន់អឺអិចទេអឺអិចកើនលឿនជាងអញ្ចឹងហើយបាននិយាយថាលីមីតនេះខតរោសោលីមីតនេះខតរោសោកណាគណនីលីមីតអញ្ចឹងយើងកណាមានអឺដកអីយើងសេរទៅទៅអញ្ចឹងវិញតម្រងអីងាយទេអិចនឹងអឺអិចខុសគ្នាខ្លាំងណាស់ដោយសារថាអឺអិចវាមានអនុភាពខ្លាំងជាងអិចឆ្កាយកាលអិចខិតរបស់អណ្ណអឺអិចហ្នឹងកើនលឿនជាងអិចអញ្ចឹងហើយបានភាកបែងធំជាងអញ្ចឹងវាខិតរស់សូនអញ្ចឹងអ៊ីក្រិចស្វាងសូនជាអសន្តោតដេកឥឡូវយើងបានអសន្តោតយើងមានអសន្តោតដេកតែមួយទេគឺអ៊ីក្រិចស្វាងសូនជាអសន្តោតដេកអត់មានអសន្តោតឈរទេព្រោះគ្មានតម្លៃអិចណាដែលធ្វើឲ្យភាកបែងស្មើនឹងសូនតែចាំណាអសន្តោតឈរជាតម្លៃ x ដែលធ្វើឲ្យភាគបែងស្មើនឹង0អញ្ចឹងអសន្តោតដេកយើងរកឃើញអញ្ចឹងកណា fx ខិតរោអីខិតរោអីអ្នកកន្លែងហ្នឹងអ៊ីក្រិចស្មើនឹង0ជាអសន្តោតដេកអធិរភាពចង់សិក្សាកម្ពុជាយើងគិតអានេះ derivative ហើយ derivative នេះអុយអុយស្មើនឹង x ចាត់ទុកអុយស្មើនឹង x v ស្មើអឺដល់ x អញ្ចឹងអុយព្រីម v នេះអុយព្រីមអុយស្មើនឹង x អុយព្រីមស្មើនឹង1អញ្ចឹងយើងដឹងថាយើងដឹងថានេះពេលរោដេរីវេបានណាយើងដឹងអឺអិចនេះមិនមែនចាំបាច់អឺអីអឺដល់អិចក៏ដោយតម្លៃនេះគឺតម្លៃវិជ្ជមានខ្ញុំបញ្ជាក់ផងទៀតមិនចំពោះថាអឺអិចអឺដល់អិចក៏ដោយវាវិជ្ជមានជានិចទោះបីអិចយកតម្លៃណាក៏ដោយអិចស្មើនឹង0អឺ0 1អឺ0 1ឥឡូវអិចស្មើហ្នឹងបូកហើយយកបូកចុះ x ស្មើនឹង1 x ស្មើនឹង1អឺដល់1អឺដល់1មកពីអីមកពី1លើអឺវិជ្ជមានឥឡូវ x ស្មើដល់1អានេះ1ហ្នឹង1ទៅតែអញ្ចឹងឥឡូវដល់1ដល់1អឺដល់1ទៅអឺទៅអឺបណ្ដោយនៅតែវិជ្ជមានបើទោះបីយក0ក៏ដោយក៏វាស្មើនឹង1អញ្ចឹងនៅវិជ្ជមានអញ្ចឹងកតានេះកតានេះធំជាង0ចំណិចអញ្ចឹងយើងចង់ដឹងសញ្ញា derivative យើងមើលតែ1ដល់ x ទេ1ទៅមើលដល់ x ទេអញ្ចឹង f ព្រមខាង0អានេះស្មើនឹង0 x ស្មើនឹង1នេះជាកម្ពូលជាកម្ពូលចង់បាន y ជំនួស x ចូលទៅ1អញ្ចឹង y ស្មើនឹង y ស្មើនឹងអឺដល់1គឺ1លើអឺយើងបានកំពូលហើយយើងបានកំពូលយើងបានកំពូលហើយយើងបានអសន្តោតដេកហើយយើងអាចយើងអាចយ
ើងអាចសិក្សាក្រាហ្វិកបានពេលនេះខ្ញុំសង់តារាងលើខ្ញុំសង់តារាងខ្ញុំសង់តារាង x 1 ពូអញ្ចឹងសញ្ញានេះសញ្ញាសញ្ញាដាក់មិនសញ្ញាដាក់មិនសញ្ញាដាក់មិនមើល derivative ឡើងវិញមើល derivative ឡើងវិញ derivative របស់គឺ1ដល់ x វាអាស្រ័យលើ1ដល់ x 1ដល់ x ណាខ្ញុំសេះឡើងវិញវាអាស្រ័យលើអីអាស្រ័យលើ1ដល់ x derivative អាស្រ័យលើ1អាអាស្រ័យលើ1 1ដល់ x អាស្រ័យ1ដល់ x នេះកំពូលអញ្ចឹងអញ្ចឹងកន្លែងនេះធ្វើតេស្តមាន2ទេកន្លែងនេះមាន2មាន2ធ្វើតេស្ត2ចុះចំនួន2ចូលដល់1ដល់2វាអីវាទៅដក1អញ្ចឹងមិនដកកន្លែងនេះមាននេះមាន0ណា0ចំនួន0ចូលដល់1ដក0 0អា1អញ្ចឹងវាទៅជាបូកអញ្ចឹងយើងដាក់ដកបូកយើងធ្វើតេស្តតែបើសិក្សាតាមទ្វេធាសញ្ញា A នេះដក A នៅខាងនេះអានេះផ្ទុយពី A អញ្ចឹងហើយអនុគមរបស់យើងស្គាល់លីមីតស្គាល់លីមីតអញ្ចឹងវាឡើងចុះអញ្ចឹងក្រាហ្វិកវាប៉ុណ្្នឹងឯងក្រាហ្វិកប៉ុណ្្នឹងឯងអញ្ចឹងដើម្បីសង់ក្រាហ្វិកយើងតែងតែសង់សង់អីសង់ក្រាហ្វិកយើងរកចំណុចពិសេសខ្លះខ្លះដែរដើម្បីងាយគេអានីអមរៈ fx កាត់ y ទៅចឹង x ស្មើនឹង0 y ស្មើនឹង0ហើយយើងឲ្យ x ស្មើនឹង -1 y ស្មើនឹងដល់ e គឺយើងសង់ក្រាហ្វិកសង់ក្រាហ្វិកគឺយ៉ាងម៉េចគឺយើងមើលសង់ក្រាហ្វិកចំណងយើងកំណត់អនុគមរបស់យើងគឺអនុគមរបស់យើងគឺយើងសង់ក្រាហ្វិកយើងសង់ក្រាហ្វិកនេះម៉េចក៏ខ្ញុំសង់ x ស្មើ -1 x ស្មើ -1 y ស្មើ -e យើងឲ្យតម្លៃខ្លះដើម្បីសង់ x ស្មើ -1 y ស្មើ -e ឥឡូវដើម្បីសង់ក្រាហ្វិកយើងមើល x ឡើងពីដកអណត្តិនេះឡើងពីដកអណត្តិឡើងដកអណត្តិឡើងដកអណត្តិដើម្បីសង់ក្រាហ្វិកឲ្យបានច្បាស់លាស់ខ្ញុំឲ្យ x ស្មើដក1ដក1ហើយដក1 y ស្មើមកដក e ដក e 2ដកអីដក2ចុចមក2.7ណា y ដកជាងខ្ញុំឲ្យ x ស្មើដក1ណាចំណុចនេះខ្ញុំយកចំណុចនេះជាចំណុចមួយដែលធ្វើតម្រង់ទិសតម្រង់ទិសខ្សែកោនឹងឲ្យបានគូព្រោះអញ្ចឹងយើងចេញពីហ្នឹងខុសគូឡើងទៅរកកំពូលកំពូលកំពូលឡើងទៅរកកំពូលប៉ុន្តែអានគុំនេះកាត់តាមអីកាត់តាម x ស្មើនឹង0 y ស្មើនឹង0កាត់តាមគោល O x ស្មើនឹង0 y ស្មើនឹង0កាត់តាមគោលនេះកំពូលវាគឺ x ស្មើបាន1 y ស្មើបាន1លើ2 1លើ 2.7 ទូចហ្នឹងកំពូលនេះឡើងទៅចុះវិញហ៎ចុះទៅណាចុះទៅអាសន្ទុត D អាសន្ទុត D គឺ y ស្មើនឹង0ចុះទៅអាសន្ទុត y ស្មើនឹង0នេះជាខ្សែកោង exponential នេះជាខ្សែកោងអនុគម exponential គឺនិយាយរួមទៅអនុគម exponential អនុគមឡូការីតយើងមិនអាចកំណត់ដឹងមុនថាវាមានតម្រង់ដូចខ្ញុំនិយាយឡើងវិញបន្តិចខ្ញុំជឿថាអនុគមដឹកដេទី2នេះមានអាសន្ទុតទី2លើទី1មានអាសន្ទុតត្រេតមានអាសន្ទុតឈរខ្សែកោងវាកើតគៀបអាសន្ទុតគៀបគៀបវាអញ្ចឹងគៀបអញ្ចឹងហើយបើអាសន្ទុតអនុគម degree ទី2
2លើកទី2មានដេក1មានឈោ2មានឈោ2គៀបទៅអនុគមច្រើនចេះណាឡើងអញ្ចឹងទៅគៀបអញ្ចឹងឡាអានេះចុះឡើងអញ្ចឹងទៅវាគៀបអញ្ចឹងគេថាវាគៀបអញ្ចឹងវាគៀបណាអាសន្ទុត3គៀបខ្សែកង3កង់អញ្ចឹងអានេះលំនាំនេះយើងដឹងចំពោះអនុគមឡូគារីតនិងអនុគមអេសប៉ុងសែនមិនដឹងទេអត់ដឹងទេគូតម្រង់វាគឺដូររហូតគឺគូស៊ីសងជាក់ស្ដែងទៅតាមតារាងអភេរភាពសំបី derivative ក៏បានដែរ derivative ក៏បាន limit វាបបាក់ជាទីបំផុតអញ្ចឹងក្នុងការសិក្សាយើងត្រូវតែគៀកធ្វើលំហាត់ឲ្យបានច្រើនខ្មែរលោតមានឯងមានសភៅមួយមានសភៅតាមវត្តសាយនៅដដែលនេះមានលំហាត់ច្រើនអញ្ចឹងមួយអាចមើលលំហាត់យកទៅទៀងទៅសិក្សាធ្វើលំហាត់បានច្រើនទើបយើងមានទទួលបានចំណេះដឹងបាន